បាទជាបឋមខ្ញុំបាទសូមលំអរកាយគោរពនិងជំរាបសួរប្រិមិត្តនិងមិត្តទូរទស្សនិកជននៅក្នុងបណ្ដាញសង្គម YouTube ទាំងក្នុងប្រជាជាតិកម្ពុជាក៏ដូចជាក្រៅប្រទេសជាទីនឹកលឹកបាទសូមស្វាគមន៍សាជាថ្មីមកកាន់ Channel របស់ខ្ញុំបាទដែលមានឈ្មោះថាខាតិចនូជីតែតែងតែចែករំលែកនៅព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងបច្ចេកវិទ្យារថយន្តបាទប្រិមិត្តនិងមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានបាទចាប់តាំងពីថ្ងៃទី8ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022បាទប្រទេសកម្ពុជាគឺធ្វើជាម្ចាស់ផ្ទះបាទនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41បាទអញ្ចឹងគិតតាំងពីថ្ងៃទី8បាទដល់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នេះបាទនៅក្នុងកិច្ចប្រជុំអាស៊ានប្រទេសកម្ពុជាគឺទទួលបានផ្លែផ្កាជាបណ្ដាបណ្ដាហើយបាទជាក់ស្ដែងបើយោងទៅតាមបាទគេហទំព័រជាផ្លូវការដែលមានឈ្មោះថា Cambodia បានចុះផ្សាយនៅគេហទំព័ររបស់ខ្លួនបាទថាក្រុមហ៊ុន Toyota Tsusho Corporation បានចុះ MOU ដ៏មានសារៈសំខាន់ជាមួយនឹងរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីបានបង្កើតក្រុមហ៊ុនដំឡើងរថយន្តរបស់ខ្លួនបាទអូខេដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗបាទសម្រាប់ប្រិយមិត្តនិងមិត្តទូរទស្សនិកជនដែលបន្ទាប់បានជួយចុច Subscribe អាចចុចប៊ូតុង Subscribe នៅខាងក្រោមចុចរួចគន្លងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជួយចែករំលែកនិងជួយ Like ប្រសិនបើពេញចិត្តហើយ Comment ខាងក្រោមវីដេអូផងដែរបាទមុននឹងខ្ញុំជម្រាបជូននៅព័ត៌មាននេះពុស្ដាខ្ញុំមកក៏សូមធ្វើការខណ្ឌតែអភ័យទោសពីសំណាក់ប្រិយមិត្តនិងមិត្តទូរទស្សនិកជនប្រសិនបើខ្ញុំនិយាយខុសឬក៏អានឈ្មោះខុសសូមមេត្តាអនុគ្រោះនិងខមមិនកែតម្រូវផងដែរបាទតោះឥឡូវកុំឲ្យខាតពេលវេលាយូរខ្ញុំសូមលំអិតនៅព័ត៌មាននេះពុស្ដាតែម្ដងនៅថ្ងៃទី12បាទខែវិច្ឆិកាឆ្នាំ2022ក្នុងជំនួបទ្វេភាគីរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលជប៉ុនក្រុមហ៊ុន Toyota Tsusho បានចុះតេឡេខាលើអនុសរណៈយោគយល់គ្នាជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាអនុសរណៈយោគយល់គ្នានេះត្រូវបានចុះតេឡេខាដោយអាយដមអគ្គបណ្ឌិតសភាចារ្យ Aun Porn Moniroth អបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងលោក Toshimitsu Imai ជាអនុប្រធានក្រុមហ៊ុន Toyota Tsusho ពិធីចុះហត្ថលេខានេះត្រូវបានធ្វើឡើងក្រោមអធិបតីភាពសម្តេចអគ្គមហាសេនាបតីជួនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុនគឺលោក Fumio Kishida សំទុះ Fumio Kishida ពិធីនេះក៏ជាផ្នែកមួយនៃកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41នៃកិច្ចប្រជុំកំពូលពាក់ព័ន្ធធ្វើឡើងនៅរាជធានីភ្នំពេញចាប់ពីថ្ងៃទី8ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2022នេះភាគីមានគោលបំណងបង្កើតកិច្ចសហប្រតិបត្តិការដ៏មានសារៈសំខាន់សម្រាប់ការអភិវឌ្ឍឧស្សាហកម្មយានយន្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះបន្ទាប់ពីចុះតេឡេខាលើអនុសរណៈបាទយោគយល់គ្នានេះក្រុមហ៊ុន Toyota Tsusho នឹងចូលរួមចំណែកក្នុងការអភិវឌ្ឍបាទរបស់កម្ពុជាក្នុងវិស័យឧស្សាហកម្មយានយន្តសេដ្ឋកិច្ចនិងសង្គមពិធីចុះតេឡេខានេះធ្វើឡើងបាទមិនយូរប៉ុន្មានបន្ទាប់ពីក្រុមហ៊ុន Toyota Tsusho បានបង្កើតក្រុមហ៊ុនដំឡើងរថយន្តថ្មីមួយមានឈ្មោះថា Toyota Tsusho Manufacturing Cambodia Co Ltd បាទដែលសរសេរអក្សរកាត់ TTMC បាទ TTMC មកវិភាគថា Toyota Tsusho Manufacturing Cambodia Co Ltd នៅក្នុងព្រះរាជាណាចក្រកម្ពុជាកាលពីខែសីហាឆ្នាំ2022កន្លងទៅក្រុមហ៊ុនថ្មីនេះមានទុនវិនិយោគប្រមាណជា 6.8 លានដុល្លារសហរដ្ឋអាមេរិកមានទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុននឹងដំឡើងរថយន្តប្រភេទ Pickup និង SUV ដូចជា Toyota Hilux និង Toyota Fortuner គួរកត់សម្គាល់ផងដែរថាក្រុមហ៊ុន Toyota T
Tsusho គឺជាក្រុមហ៊ុនរបស់បាទក្រុមហ៊ុន Toyota Cambodia Co Ltd និងជាអ្នកចែកចាយផ្ដាច់មុខនៃរថយន្ត Toyota ដែលជាម៉ាករថយន្តឈានមុខគេនៅកម្ពុជាបាទសូមអរគុណប្រិយមិត្តនិងមិត្តទូរទស្សនិកជនទាំងអស់គ្នាដែលបានចូលរួមតាមដានសម្ដាប់និងទស្សនានៅព័ត៌មានរបស់ខ្ញុំថ្ងៃនេះបាទដែលនិយាយអំពីចំនួនទ្វេភាគីបាទរវាងប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីលោកជួនសែនបាទជាមួយនឹងបាទរាជរដ្ឋាភិបាលប្រទេសជប៉ុនគឺលោក Fumio បាទ Kishida បាទគឺតាក់ទងទៅនឹងការចុះ MOU បាទការដំឡើងនៅរថយន្តបាទ Toyota នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញហើយតាក់ទងទៅនឹងទុនដែលវិនិយោគគឺ6ក្បៀសបាទ8លានឯណោះបាទចឹងច្រើនមែនទែនបាទ6ក្បៀស8លានដុល្លារបាទអូខេអញ្ចឹងខ្ញុំសូមជម្រាបជូនប៉ុណ្ណឹងចុះបាទហើយតំណែងនេះក៏ជាតំណែងមួយដ៏ល្អដែរបាទសម្រាប់ប្រិយមិត្តនិងមិត្តទូទាំងជនបាទដែលជាពិសេសគឺ fan របស់ Toyota តែម្ដងបាទហើយសង្ឃឹមថាពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនិងមិត្តទូទាំងជននឹងជួយចែករំលែកនៅវីដេអូឬក៏ព័ត៌មាននេះផងដែរបាទជាចុងក្រោយសូមគោរពជូនពរដល់ប្រិយមិត្តនិងមិត្តទូទាំងជនទាំងអស់ឲ្យជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនរកទូទាំងមានបានបាទនិងមានសុខភាពល្អជាពិសេសគឺមានសុខភាពគ្រប់គ្នាអ្វីដែលសំខាន់គឺបាទចូលរួមគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងប្រទេសជាតិកម្ពុជាឲ្យបានគ្រប់គ្នាប្រសិនបើប្រិយមិត្តនិងមិត្តទូទាំងជនទាំងអស់គ្នាបាទបានចូលរួមគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកមានន័យថាលោកអ្នកបានចូលរួមបាទជាមួយនឹងប្រមុខរាជរដ្ឋាភិបាលផងដែរបាទសូមអរគុណកំភ្លេចជួបគ្នានៅក្នុងឱកាសក្រោយទៀតបាទហើយខ្ញុំនឹងអាចដំណើរនៅព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរថយន្តបាទហើយបាទកំភ្លេចសម្រាប់ប្រិយមិត្តនិងមិត្តទូទាំងជនអត់ទាន់បានជួយចុច Subscribe បាទអាចចុចប៊ូតុង Subscribe នៅខាងក្រោមចុចរូបមិនដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីថ្មីបាទហើយជួយចែកដំណើរនិង Like ផងដែរប្រសិនបើពេញចិត្តហើយធ្វើការ Comment ខាងក្រោមវីដេអូដើម្បីបញ្ចេញជាទស្សនៈទៀនបាទរិះគន់និងស្ថាបនាកែលម្អផងដែរបាទហើយខ្ញុំសូមទោសចំពោះការរិះគន់ដែលប្រើពាក្យមិនសមរម្យគឺខ្ញុំមិនទទួលយកទេបាទសូមអធិស្ឋានផងដែរបាទអញ្ចឹងកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទខណៈពេលនេះខ្ញុំបាទសូមគោរពលាបាទសូមអរគុណ